អបអរសាទរនៅទីបំផុតស្ថានីយ៍ទូរទស្សន៍ Ctn បានទទួលនាយតាក់ស៊ីចូល comply វិញហើយប៉ុន្តែមិនទាន់ទទួលយកចូលធ្វើការបុគ្គលិកពេញសិទ្ធិវិញនោះទេបន្ទាប់ពីស្ថានភាពជំងឺរបស់នាយតាក់ស៊ីបានធូរស្បើយមួយកម្រិតរួចមកកាលពីម្សិលមិញនេះដែររូបលោកក៏បានព្រមផ្ដល់បទសម្ភាសន៍ជាមួយនឹងលោកហេងឡុងស្ដីពីស្ថានភាពជំងឺផ្ទាល់ខ្លួននិងបានប្រាប់ពីមូលហេតុដែលបណ្ដាលឲ្យខ្លួនបានសម្រេចចិត្តសឹកមកវិញជូនទៅដល់មហាជនឲ្យជ្រាបពីរឿងមួយនេះផងដែរហើយទន្ទឹមនឹងនោះផងដែរនាថ្ងៃនេះវិញគឺថ្ងៃទី13ខែសីហាឆ្នាំ2019ស្រាប់តែនេះតាក់ស៊ីក៏បានបង្ហាញវត្តមានរបស់ខ្លួននៅឯស្ថានីយ៍ទូរទស្សន៍ Ctn វិញដែលយោងតាមរយៈគណនី Facebook Page លោកតាវីទ័របានសរសេរប្រាប់ឲ្យដឹងថាបងប្អូនសូមកុំសោចកុំយំគាត់អីនៅសល់តែមួយវ៉ាលីនេះទេឃើញគាត់ផ្ទាល់អ្នកនឹងអាសូរគាត់ថ្ងៃទី13ខែ8ឆ្នាំ2019នេះខ្ញុំនឹងក្រុមការងារហៅគាត់មកថតកម្មវិធីគ្រួសារ2 Ctn ខ្ញុំសូមអរគុណថ្នាក់ដឹកនាំ Ctn នៅក្នុងនោះផងដែរលោកហេងឡុងប្រធានសមាគមសិល្បករខ្មែរក៏បានធ្វើការបញ្ជាក់នៅលើគណនី Facebook Page ផ្លូវការរបស់លោកតាក់ទងចំពោះការវល់ត្រឡប់មកបម្រើការនៅក្នុងស្ថានីយ៍ទូរទស្សន៍ Ctn នេះវិញរបស់នាយតាក់ស៊ីដោយមានខ្លឹមសារថាថ្ងៃនេះCTN ទទួលគាត់សម្ដែងក្នុងកម្មវិធី compliance វិញប៉ុន្តែមិនទាន់ទទួលយកចូលធ្វើការបុគ្គលិកពេញសិទ្ធិវិញនោះទេចានេះគឺជាអត្ថបទមួយតាក់ទងទៅនឹងនីតិសីពេលនេះដែរគឺគាត់បានចូល compliance វិញហើយក៏ប៉ុន្តែបើតាមការបញ្ជាក់របស់លោកហៃឡុងគឺថាគ្រាន់តែទទួលគាត់សម្ដែងនៅក្នុងកម្មវិធី compliance វិញក៏ប៉ុន្តែមិនទាន់ទទួលយកចូលធ្វើជាបុគ្គលិកពេញសិទ្ធិវិញនោះទេចា៎ហើយទៅបីជាយ៉ាងណាក៏សូមអបអរជំនួសដល់នីតិសីផងដែរដែលខាងស្ថានីយ៍របស់ទូរទស្សន៍ Ctn បានធ្វើការទទួលឲ្យ comply សារជាថ្មីដើម្បីបំរើអារម្មណ៍ទស្សនិកជនសារជាថ្មីដើម្បីឲ្យមានភាពសប្បាយរីករាយឡើងវិញចា៎ចំពោះព័ត៌មាននេះក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះចា៎នឹងសូមបន្តជូននៅអត្ថបទតកតងទៅនឹងនីពមីវិញម្ដងខំធ្វើផ្ទះធំជូនឪពុកតែឪពុកបែរជាសម្រាកនៅមន្ទីរពេទ្យរាប់ខែក្រៅពីមានឈ្មោះបោះសម្លេងនិងមានជីវភាពធូរធារតារាកំ pl ែងពាក់មីបានធ្វើផ្ទះឈើយ៉ាងស្រស់ស្អាតដោយចំណាយទឹកប្រាក់ប្រមាណ $100,000ជូនអ្នកមានគុណសម្រាប់ស្នាក់អាស្រ័យតែអ្វីដែលចាប់អារម្មណ៍នោះតារាកំ pl ែងរូបនេះបាននិយាយទាំងសោកស្ដាយថាឪពុករបស់ខ្លួនមិនបានស្នាក់នៅក្នុងផ្ទះធំនេះទេបែរជាធ្លាក់ខ្លួនឈឺនិងសម្រាកនៅមន្ទីរពេទ្យទៅវិញមានមហាជនមិនតិចនោះទេដែលលន់មល់សរសើរនៅពេលដែលឃើញតារាកំ pl ែងពាក់មីធ្វើផ្ទះយ៉ាងស្រស់ស្អាតជូនអ្នកមានគុណរបស់ខ្លួនបែបនេះប៉ុន្តែថ្មីៗនេះនាយពាក់មីបានបង្ហោះសារយ៉ាងកំសត់ដែលឃើញគួរឲ្យស្រក់ទឹកភ្នែកគាត់បានលើកឡើងថាពីមុនគ្រូសាក្រៃក្រពុកនៅផ្ទះស្លឹកពេលនេះកូនធ្វើផ្ទះធំឲ្យពុកនៅពុកនៅដេកតែពេទ្យភ្នំពេញជាង1ឆ្នាំហើយស្លាប់មួយចំហៀងខ្លួនខ្សែបេះដូងសតិមិនដូចមុនអត់បានសុខស្រួលនឹងអ្វីដែលកូនសងវិញទេចំពោះការលើកឡើងរបស់នាយពាក់មីបានធ្វើឲ្យអ្នកគាំទ្រជាច្រើនបានសម្ដែងការអាណិតអាសូរនិងលើកទឹកចិត្តក៏ដូចជាជូនពរឲ្យឪពុករបស់នាយឆាប់ជាសះស្បើយពីជំងឺហើយខ្លះទៀតក៏បានសរសើរថានាយពាក់មីពិតជាកូនកតញ្ញូមែនហើយចុងក្រោយនេះនាយពាក់មីកាន់តែមានប្រជាប្រិយភាពខ្ពស់នៅក្នុងការងារសិល្បៈនាយបានក្តោបការងារជាច្រើនដែលមានដូចជាកំ pl ែងចម្រៀងជារៀងកាត់សក់តាមពិធីមង្គលការជាដើមនៅពេលនេះដែរនាយក៏បានបោះទុនទៅលើដីឡូនិងវិឡាដែលមានទីតាំងនៅខេត្តត្បូងឃ្មុំផងដែរចានេះគឺជារឿងរ៉ាវរបស់លោកពាក់មីក៏បានលើកឡើងថាគាត់ខំធ្វើផ្ទះធំជូនឪពុករបស់លោកតែឪពុកបែរជាសម្រាកនៅមន្ទីរពេទ្យរាប់ខែទៅវិញចា៎ហើយនេះគឺជារឿងមួយដែលគួរឲ្យសោកស្ដាយមែនទែនដូចតែគាត់បានលើកឡើងនៅក្នុងគណនី account របស់គាត់អញ្ចឹងគាត់ថាកាលពីមុនរស់នៅផ្ទះស្លឹកមានភាពក្រីក្រប៉ុន្តែឪពុករបស់លោកបានរស់នៅជួបជុំគ្រួសារប៉ុន្តែនៅពេលនេះគាត់ខំធ្វើផ្ទះយ៉ាងធំដោយចំណាយអស់$100,000ឯណោះប៉ុន្តែបែរជាឪពុករបស់គាត់បែរជាមកសម្រាកនៅមន្ទីរពេទ្យទៅវិញហើយទៅបីជាយ៉ាងណាសូមជូនពរឲ្យលោកពូនឹងគឺឆាប់ជាពីជំងឺផងដែរដើម្បីបានវល់ត្រឡប់ទៅនៅផ្ទះដែលលោកពាក់មីខំធ្វើជូនលោកពូផងដែរចាដូច្នេះចំពោះអត្ថបទនេះក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះចាហើយយើងមកមើលនៅអត្ថបទជាបន្តទៀតតកតងទៅនឹងកូនមាសកូនពេជ្របេឡារ៉ានីជូនលុយឲ្យម្ដាយទាំងបាច់ក្នុងថ្ងៃ Mother's Day ក្រៅពីកំរងភូមិផ្កាម្លិះយ៉ាងស្រស់ស្អាតតារាស្រីជួមុខថៃនាងបេឡារ៉ានី
បានធ្វើឲ្យមហាជនភ្ញាក់ផ្អើលនិងនាំគ្នាកោតសរសើរពីភាពកតញ្ញូរបស់នាងយ៉ាងខ្លាំងបន្ទាប់ពីតារាស្រីរូបនេះបានជូនថវិកាទាំងបាច់ទាំងបាច់ដល់អ្នកមានគុណនៅថ្ងៃទិវាគុណម្ដាយឬ Mother's Day កាលពីថ្ងៃទី12ខែសីហាម្សិលមិញនេះអ្នកម្ដាយបានកូនល្អចេះដឹងគុណចំពោះខ្លួនបែបនេះម្ដាយតារាស្រីបេឡារ៉ានីញញឹមញញែមបិទមាត់សឹងមិនចិត្តព្រោះពេលនេះមិនមែនជាលើកទី1ឯណាដែលកូនស្រីចេះកតញ្ញូដឹងគុណតែកន្លងមកគេសង្កេតឃើញរាល់ពេលមានឱកាសពិសេសម្ដងបេឡាតែងតែជូនថវិកានិងគ្រឿងអលង្ការមាសពេជ្រដល់ម្ដាយកំរលុះពេលណាចំពោះប្រជាប្រិយភាពបេឡានៅពេលនេះហក់ឡើងក្រឹតក្រើតហើយគ្រាន់តែបញ្ញាក់អារម្មណ៍ម្ដាយជាមួយនឹងកាដូថាវិការទាំងបាច់ប៉ុណ្ណឹងមានរឿងអីដែលនាងធ្វើមិនបានហើយត្បិតតែតារាសម្ដែងជួមុខប្រចាំប៉ុស្តិ៍លេខ3រូបនេះមិនបានបញ្ជាក់ពីចំនួនទឹកប្រាក់ដែលនាងបានជូនដល់អ្នកម្ដាយក្នុងថ្ងៃ Mother's Day ប៉ុន្តែតាមប្រភពទម្លាយថាថាវិការទាំងបាច់នោះមិនក្រោមខ្ទង់លៀនបាត់នោះទេជានិគជាតបមួយតាក់ទងទៅនឹងកញ្ញាបេឡារ៉ានីក៏បានជូនលុយឲ្យអ្នកម្ដាយរបស់គាត់ទាំងបាច់នៅក្នុងថ្ងៃ Mother's Day នេះគឺពិតជាកូនដ៏ល្អមែនទែនដែលថាមិនដែលភ្លេចអ្នកមានគុណនោះទេហើយនេះក៏មិនមែនជាលើកទី1នោះដែរដែលកញ្ញាបានជូននៅថវិកាទាំងបាច់ទៅដល់ម្ដាយរបស់គាត់ចា៎ហើយចំពោះតបនេះគឺសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះចា៎ហើយយើងមកមើលនៅអត្ថបទជាបន្តទៀតតាក់ទងទៅនឹងនៅសនីតាមានកូនមួយភ្លាមឈ្នះនារី2នាក់ផ្សេងទៀតចំពោះការសម្រាប់កូនប្រុសកាលពីថ្ងៃទី20ខែកក្កដាឆ្នាំ2019នៅមន្ទីរពេទ្យអូឃីតកោះពេជ្រធ្វើឲ្យនៅសនីតាខ្លាចទៅជាម្ដាយរបស់គេទាំងវ័យក្មេងទាំងដែលនាងមិនទាន់រៀបការឡើយទើបធ្វើឲ្យមហាជនមួយចំនួនបានរិះគន់សនីតាថានាងសុខចិត្តសង្ស្នាយអត់ខាន់ស្លាដើម្បីបានងារជាជំទាវរបស់លោកទិដ្ឋាវរិទ្ធឲ្យតារាកូនមួយរូបនេះនឹងមានទ្រព្យជាច្រើនលានដុល្លារក្នុងកណ្ដាប់ដៃដែលលោកថាវរិទ្ធនឹងគប់ចិត្តនាងតបស្នងការបង្កើតកូនអ្នកសិល្បៈមួយចំនួនទៀតនៃយថាសនេតាបានយកឈ្នះអតីតប្រពន្ធទាំងពីររបស់គូស្នេហ៍ទៅផងព្រោះពេលនេះនាងមានកូនដែលមិនបាច់រៀបការនៅសនេតាដែលពពោះ9ខែ10ថ្ងៃជាដំណាក់ឈាមរបស់លោកទិដ្ឋាវរិទ្ធនោះទីបំផុតនាងសម្រាប់បានកូនប្រុសម្នាក់ដោយជោគជ័យកាលពីថ្ងៃទី20ខែកក្កដាឆ្នាំ2019ធ្វើឲ្យលោកថាវរិទ្ធសប្បាយចិត្តក្រៃលែងព្រោះថាភរិយាក្មេងរបស់លោកមិនធ្វើឲ្យលោកខកចិត្តដោយអតីតប្រពន្ធនិងស្រីស្នេហ៍មុននោះឡើយស្វាមីរបស់នៅសនេតាគឺលោកទិដ្ឋាវរិទ្ធធ្លាប់បានរៀបការជាមួយអ្នកនាងលីម៉ារីម៉ាក៏ប៉ុន្តែបានលែងលះគ្នាវិញដោយចម្រុងចម្រាស់ហើយអតីតអគ្គនាយករងទូរទស្សន៍បាយ៉នរូបនេះក៏បានទៅភ្ជាប់ស្នេហ៍ថ្មីជាមួយនឹងអ្នកមេម៉ាយស៊ឹមសូលីការយៈពេល5ឆ្នាំប៉ុន្តែក្នុងចំណោមតារាទាំងពីរគ្មានអ្នកណាម្នាក់ពពោះឲ្យលោកថាវរិទ្ធឡើយប៉ុន្តែការសង្ស្នេហ៍ថ្មីជាមួយស្រីខ្មែរនៅសនេតាគឺធ្វើឲ្យលោកទិដ្ឋាវរិទ្ធបានបីកូនង៉ែតលែងបានភ្លាមៗតែម្ដងខុសពីអ្នកនាងម៉ារីម៉ានិងសូលីការដែលមិនបានបំពេញបំណងរបស់លោកក្នុងការចង់បានកូនង៉ាប្រឡែងលែងនោះទេទោះបីជាយ៉ាងណាមជ្ឈដ្ឋានមហាជននិងអ្នកសិល្បៈមួយចំនួនបានលើកឡើងប្រហាក់ប្រហែលគ្នាថាការដែលនៅសនេតាព្រមកាត់កែកាត់ខ្មាស់ពពុះទាំងមិនបានរៀបការឲ្យលោកទិដ្ឋាវរិទ្ធនៅពេលនេះគឺដោយសារតែតារារូបនេះចង់ចងជើងប្រដៃអត់ខាន់ស្លាដើម្បីកុំឲ្យងាករេទៅរកស្រីផ្សេងទៀតម្យ៉ាងទៀតសនេតាបានឃើញអតីតតារាមួយចំនួនដែលខ្លាចទៅជាជំទាវដូចនឹងដែរគឺបានបង្កើតកូនក្រមុំកំឡោះអស់ទៅហើយប៉ុន្តែអ្នកខ្លះមិនទាន់រៀបការឡើយដែលឡាយការដែលអ្នកខ្លះបានលើកឡើងថាសូនីតាចងជើងលោកថាវរិទ្ធនោះព្រោះគេដឹងថាពោះម៉ាយរូបនេះមានទ្រព្យស្ដុកស្ដម្ភហើយក៏ត្រូវប៉ាន់ដីធ្លីរាប់សិបហិកតាតម្លៃរាប់លានដុល្លារទៀតផងនៅតំបន់កែវផុសក្រុងព្រះសីហនុហើយគេជឿថាសូនីតាក្របង្កើតកូនបានមួយគូឲ្យស្នេហ៍ហើយនាងនឹងឃើញទៅជាម្ចាស់កម្មសិទ្ធិទាំងនោះក្នុងពេលឆាប់ៗជាមិនខានបាទទោះបីជាពេលនេះនាងមិនទាន់មានគម្រោងដឹកដៃប្តីចូលរោងការដើម្បីគិតចាញ់ពីការរិះគន់ថាពួកគេលែងស្នេហាអត់ខឹងស្លាក្តីនៅសនីតាបានដាក់អន្តស្នាលោកទិដ្ឋាវរិទ្ធនៅពេលដែលនាងទទួលបានតំណែងតួឯកក្នុងរឿងអច្ឆរិយៈអង្គរជំនួសអ្នកនាងស៊ឹមសិលកាហើយមិនត្រឹមតែជំនួសក្នុងរឿងទេប៉ុន្តែសនីតាបានទៅជំនួសទាំងបេះដូងទៀតផងអំឡុងពេលដែលលោកទិដ្ឋាវរិទ្ធកំពុងឈឺចិត្តស្អិតទ្រង់ដោយសារតែត្រូវអតីតកូនចៅគឺលោកអេងរិទ្ធីឆក់អ្នកមេម៉ាយស៊ឹមសិលកាទៅបាត់នោះទោះបីជាយ៉ាងណានៅពេលនេះសនីតានិងស៊ឹមសិលកាហាក់កិច្ចកងគ្នាកាន់តែខ្លាំងឡើងដោយជាពួកគេទៅទិញផ្ទះវិឡានៅបុរីពេញហួតស្ថិតនៅក្នុងគម្រោងទី8បងស្នោក្បែរគ្នាហើយជាញឹកញាប់គេឃើញពួកគេលេងម៉ូតឡានបងអួតគ្នាទៀតផងទោះបីជាយ៉ាងណាគេឃើញ
នៅពេលនេះនៅសូនេតាបានយកឈ្នះទាំងអតីតប្រពន្ធនិងសង្សារលោកទិដ្ឋាវរៈទៅហើយតាមរយៈការបង្កើតកូនប្រុសឲ្យអតីតនាយករងទូរទស្សន៍បៃយ័នរូបនេះហើយគេជឿជាក់ថាដើម្បីជាការតបស្នងទៅសូនេតានោះលោកទិដ្ឋាវរៈច្បាស់ជាមិនត្រឹមតែប្រកួតទ្រព្យឲ្យនាងនោះទេប៉ុន្តែលោកក៏មិនខ្លាចការបំពេញខន្ធស្លាតាមរយៈការរៀបការជាមួយប្រពន្ធកូនមួយនេះឡើយ ព្រោះសកម្មភាពទាំងនេះក៏អាចបញ្ឈឺធ្វើអតីតគូស្នេហ៍សឹមសូលីកាភ្ញាក់ផ្អើលថែមទៀតដែរចំណងស្នេហ៍ខ្វីនេះធ្វើឲ្យនៅសូនេតាដើរតាមគន្លងអតីតតារាមួយចំនួនដែលរស់នៅលើគំនិតទ្របហើយឈានទៅបោះបង់អាជីពសិល្បៈចោលទាំងស្រុងតែម្ដងក្រោយពេលនាងកើតកូនប្រុសបានម្នាក់ហើយគ្រួងយកកូនថែមទៀតដើម្បីផ្គប់ចិត្តប្តីចានេះគឺជាអត្ថបទតាក់ទងទៅនឹង នៅសូនេតាមានកូនមួយភ្លាមឈ្នះនារីពីអ្នកផ្សេងទៀតដែលជាអតីតប្រពន្ធនិងសង្សាររបស់លោកទិដ្ឋាវរិទ្ធដោយនៅសូនេតាបានបង្កើតកូនប្រុសដ៏គួរឲ្យស្រឡាញ់ម្នាក់ឲ្យលោកទិដ្ឋាវរិទ្ធផងដែរហើយចំពោះបទនេះនេះខ្ញុំក៏សូមបញ្ចប់ត្រង់តែប៉ុណ្ណេះនិងសូមអរគុណលោកអ្នកដែលតែងតែចូលតាមដានជាមួយនឹងវីដេអូរបស់យើងខ្ញុំតាំងពីដើមរហូតដល់ចប់សូមតែជួយជួយ Subscribe ក៏ដូចជាចូលរួមកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗបន្ថែមសូមអរគុណសូមជម្រាបលា